មកមកដល់មិនងាយស្រួលមកមកដល់វេទនាសំខាន់ពុះពៀមកឲ្យបានមិនប្រវត្តិសាស្ត្រនេះតែគាត់នៅក្រោមដីតែគាត់នៅក្រោមដីសត្វអាចកំវាំងចូលខំគួរខ្លាចគួរខ្លាចជាហៀងបើកបកគេអូយពូខ្លាចខ្លោមកម្នាក់ឯងឲ្យឈឹងងាត់ឲ្យជ្រាបគាត់ពតនឹងសាយនេះបាជាខំផ្សេងមកខាងនៅថៃនេះតាមើគុកហ្នឹងគុកអង្ឹតនេះកោមដីហ្នឹងគុកខ្លាចធំមកគុកនេះគុកធំវែងលងវែងភៀបភូមិភៀបពីយប់ហូមនៅក្នុងនេះមែនទូយអើចូលមកអូវេទនាចូលដឹងចង់ឃើញប្រវត្តិសាស្ត្រទៅទៅឆ្លាស់វិញអ្នកឯងវេទនានេះនឹងស្អីគាត់ហ្នឹង